ឥឡូវថ្ងៃហ្នឹងថ្ងៃបញ្ចប់ថ្ងៃចូលឆ្នាំចាចូលឆ្នាំចាប់ហើយចាថ្ងៃហ្នឹងថ្ងៃធ្វើដំណើរទី1បាទត្រូវត្រូវថ្ងៃហ្នឹងគេចាប់ផ្ដើមត្រឡប់ចូលភ្នំពេញវិញនេះចាបាទមានព័ត៌មានចុះដែលពាក់ព័ន្ធទៅនឹងព្រោះម៉ោងមុនហ្នឹងគឺយើងនិយាយគ្នាពាក់ព័ន្ធទៅនឹងថាថ្ងៃធ្វើដំណើរថ្ងៃទី1អាចនឹងអ្នកដែលគាត់មកចឹងគាត់បញ្ញាប់មកធ្វើការស្អីអីចឹងណាគាត់មកបបប្រយ័ត្នប្រយែងអីរួចរាល់អស់ហើយចឹងឥឡូវយើងមកនិយាយអំពីឥឡូវនេះថាតើនៅតាមបណ្ដាខេត្តនីមួយៗព្រោះយើងដឹងហើយថាខេត្តនីមួយៗគឺគេមានកម្មវិធីសង្ក្រាន្តរៀងៗខ្លួនប្រកួតប្រជែងគ្នាសម្បើមណាចាហើយមិនបានគេចាំមកធ្វើប្រកួតប្រជែងគ្នាចឹងអាហ្នឹងគឺដើម្បីតាក់ទាញភ្ញៀវទេសចរខេត្តគេឬចំណូលខេត្តគេអូមែនអឺសំហេតផលមែនសំហេតផលដើម្បីលើកកិត្តិយសខេត្តគេខ្ញុំស្មានតែគេចំណែនគ្នាចាដល់យើងដែរអើយច្រឡំគាត់ចេះចំណែនទេពូលពូនោះគាត់ល្អល្អណាណាថ្ងៃចឹងខេត្តនីមួយៗគឺគេហៅថាមានការបង្ហាញរបស់ខេត្តខ្លួនឯងរៀងៗខ្លួនណាអ្នកខេត្តខ្លះទៅខេត្តអីគេខេត្តកំពង់ស្ពឺខេត្តកំពង់ស្ពឺគេធ្វើអីគេធំអីគេយកអាហ្នឹងស្ពឺធំស្ពឺយកស្ពឺយកចាឆ្នាំមុនគេធ្វើផ្លែថ្នោតយកហ្នឹងហើយឆ្នាំនេះគេធ្វើស្ពឺយកបាទហើយសៀមរាបតែគេមានអីផ្សេងមកគេចឹងទៅហ្នឹងហើយបាញ់ប្រពុយសាប៊ូនៅខេត្តស្វាយរៀងអីចឹងទៅបាត់ដំបងក៏មានបាត់ដំបងអីចឹងទៅជ័យក៏មានបាត់ដំបងឆ្នាំហ្នឹងក៏ធំខ្លាំងណាស់ធំអូបាក់ចឹងឥឡូវជិះរួមអស់សាឡាទីថាតើសង្ក្រានប្រិមត្តជួយទីប្រិមត្តដឹងហើយឲ្យចូលប្រាប់ឯងហ្នឹងសង្ក្រានឆ្នាំហ្នឹងអរេហើយមើលហើយឯងខ្ញុំអត់ទាន់មើលឯងតែខ្ញុំទីឯងដឹងហ្នឹងហើយតើខេត្តណាមានមនុស្សតលេងច្រើនជាងគេខ្ញុំដឹងស្វាយរៀងទុកឲ្យប្រិមត្តទីសិនចាឥឡូវទុកឲ្យប្រិមត្តទីសិនខ្ញុំមិនទាន់ថាត្រូវឬក៏អត់ទេណាចាអ្នកដឹងហើយអត់ឲ្យឆ្លើយឯងចាឥឡូវប្រិមត្តកំពុងទស្សនានៅក្នុងការ live ឆាប់គេភ្លាមមកហើយបានសល់គិតថាស្វាយរៀងមានអីពិសេសនិយាយមើលពួកខ្ញុំមកដឹងទេតែខ្ញុំឃើញគេត្រូវក្នុង Facebook ច្រើនណាស់គេត្រូវស្វាយរឿងទៅនឹងលៀហាអូនិយាយថាតែលៀហាហ្នឹងហើយគេថាតែដូចលៀហាហ្មងមានរូបទៀតតោះបញ្ជាក់នេះគឺជាប្រមាណជួយបោះរំនឹងឲ្យមួយមាននេះចម្រាស់ដាក់រូបនេះទៀតនេះគឺជាលៀហាឬក៏មនុស្សលៀហាឬក៏មនុស្សតែអ្នកថាសូមបញ្ជាក់នេះគឺជាចំនួនមនុស្សតលេងនៅក្នុងខេត្តស្វាយរៀងមិនមែនជាលៀហាទេតែអូឲ្យដូចមែនមែនសំសើហ្មងប៉ះជាអ្នកថតនឹងបកកែថតមែនតើឲ្យដូចមិនដែរអញ្ចឹងសោះស្វាយរៀងឆ្នាំមុនក៏ច្រើនដែរសោះណានឹងតែចង់និយាយថាគេចាប់ផ្ដើមដូចមានអីល្អល្អតែខ្ញុំសង្កេតស្វាយរៀងមានអីលេងមកប្រាប់តិចមើលនៅតាមតលេវៃកោដូចជាមិនសូវមានអីទេស្វាយរៀងគេសង្កេតតែអ្នកវៀតណាមមកច្រើនមិនសង្កេតចាសំចាក់នេះគឺមិនមែនលេហាលទេព្រិចគេធំមកព្រិចយកកន្លែងតាមមនុស្សក៏មិនយកឆាកបាទព្រិចយកតាមមនុស្សហើយបានដូចលេហាលមែនតើទៀតអូអានេះមើលឃើញជាមនុស្សវិញហើយមើលឃើញជាមនុស្សវិញហើយរូបមួយទៀតរូបដែលគេថតពីលើឆ្ងាយខ្លាំងចារូបដែលថតពីលើឆ្ងាយខ្លាំងនេះបាទនេះដូចត្មងអឺដូចលេហាលមែនលេហាលប្រឡំបមកទេហ៎បាទអូយឆ្ងាញ់ណាស់យាយមែនអូបងមកក្រុមមកឆ្ងាញ់ហ្មងណាអឺច្រើនច្រើនខ្លាំងមែនតើហ្មងអូយហើយអូយមែនយាយមែនតត្តភាពនេះណាអ្នកពាក់អាវប៉ិតជាប្រកាយពាក់ឲ្យចម្រុះគ្នាឲ្យចាញ់លះហាលប៉ិតប៉ិតបាទចាឥឡូវព្រះមេអ្នកស្ដាប់ទាយមកថាតើខេតណាដែលព្រះមេអ្នកស្ដាប់ទាយថាមានមនុស្សតលេងច្រើនជាងគេបំផុតនៅក្នុងរដូវចូលឆ្នាំនេះព្រះមេចាប់ដើមទាយតាមសំព្រះមេយើងអូដាក់ទៅសាប់ថាបំផុតចាមកគាត់ទាយថាខេតអីមែនចាបងគាត់ទាយថាខេតបាត់ដំបងបាត់ដំបងចាអូខ្ញុំថាមិនឆ្ងាយមិនចាស់ស្វាយរៀងទេខ្ញុំនៅព្រៃវែងមែនតែខ្ញុំសុកចិត្តសាស្វាយរៀងចាអត់បានប្រន់ទេព្រោះអីសោះពួកដឹងហើយខ្លាចទាយត្រូវអស់មន់ព្រោះតើព្រះមេអត់ដឹងមិនគាត់ទាយមកត្រូវអាអត់ដឹងមិនទាយសុបាយចាអញ្ចឹងឥឡូវព្រះមេស្ដាប់បងយើងមិញគាត់បងពៅគាត់ទាយថានៅខាងខេត្តបាត់ដំបងចាហើយកញ្ញាសាឡាគាត់ទាយថានៅខាងខេត្តស្វាយរៀងជួននៅខាងបងប្អូនយើងមកលេងទៀតមកកណើនោះចាបងប្អូនយើងណាបងប្អូនខ្ញុំតើបងប្អូននេះឯងបងប្អូនដាក់អានម្នាក់ឯងទេបងឲ្យយិតណាមកជ្រៀងបាត់បុផាស្វាយរៀងមួយមើលឃើញជ្រៀងទៀតនោះអឺមិនដំបងជ្រៀងមកតែប៉ុណ្ណឹងតុនលេវៃកោឃើញជ្រៀងតុនលេវៃកោចាំនៅស្វាយរៀងនិងខ្ញុំសុំផ្ញើចូលសេងតាមបាត់ចាំរេងសោមនាងដងចាត់មកអើយបាទមកប្រិមត្តស្ដាប់បើយើងឆ្លើយអូមិនមែនប្រិមត្តយើងទេគឺកញ្ញាបើកក្រក3ខ្មៅ
ខ្មៅគ្មានអ្វីប្រៀបតំបានគឺកញ្ញាបានឡាញមកខ្ញុំឲ្យឆាតឲ្យថានតាដាក់រូបសោចបែបនេះទៀតគឺកញ្ញាប្រាប់ថាមនុស្សច្រើនជាងគេគណិសង្ក្រានវត្តភ្នំអឺក្រានវត្តភ្នំចានេះគឺថាកញ្ញាស្រីពៅក៏ដាក់ថាសង្ក្រានវត្តភ្នំគាត់ចូលរួមធ្វើការឆ្លើយដែរតែកញ្ញាស្រីពៅក៏ក្របីខ្មៅគ្មានគូប្រៀបហេះចាអរគុណចឹងឥឡូវព្រះមន្តស្ដាប់អូយតោះមើលក្នុង live នេះព្រះមន្តថាខេតណាខ្លះព្រះមន្តថាស្វាយរៀងពីបងសុនលេងត្រីចាពីបង PNP ចាក់ថានៅខាងខេតសៀមរាបចាបាត់ដំបងនិងព្រៃវែងបាត់ដំបងព្រៃវែងស្វាយរៀងច្រើនគេមានអ្នកទីតកែវទៀតតែខ្ញុំថាដល់ស្វាយរៀងហើយខ្ញុំនិយាយមែនខ្ញុំគិតថាបងនិយាយថាតកែវនេះគឺថាភាពនេះថាអាឱកាសនៃការអាចនឹងដូចជារៀងឆ្ងាយណាបងខ្ញុំនិយាយទៅខ្ញុំទាយថាស្វាយរៀងមកខ្ញុំសុកចិត្តយកស៊ីនខ្ញុំមកដោទៀតនេះមែនខ្ញុំមកភ្នាល់ទៀតខ្ញុំនិយាយមែនមែនទេថានិយាយមែនហ្នឹងមែនណាសាឡាបើសិនជាសាឡាឯងចាញ់បកគោស៊ីនៅតែចម្រើនហេឲ្យព្រៃមិត្តទៅឥឡូវអញ្ចឹងអត់ដឹងឲ្យព្រៃមិត្តបើសិនជាខ្ញុំចាញ់ឥឡូវចេះសិនព្រៃមិត្តជួយចូលមកដាក់ថាយកព្រៃមិត្តដាក់ចង់បានខ្ញុំនឹងជម្រើសឲ្យទៅឥឡូវព្រៃមិត្តដាក់ថាយកសិនមានយកប្រមាណអ្នកខ្ញុំនឹងរើសព្រៃមិត្តយកមិនដាក់ឲ្យខ្ញុំសេឈ្មោះឲ្យចាប់ឆ្នោតបើសិនជាសាឡាចាញ់ឈ្មោះអ្នកណាគេខ្ញុំឲ្យតែអ្នកហ្នឹងមកឲ្យស៊ីនវល់តែអ្នកហ្នឹងឲ្យស៊ីនហ្នឹងខ្ញុំសុកចិត្តភ្នោដាក់ស៊ីនសួរអ្នកណាដាក់ហ៊ានដូចខ្ញុំហ្នឹងហើយខ្ញុំសេចេះនិយាយច្រើនញ៉ៃញ៉ៃទៅដាក់ស៊ីនតែហ្មងហ្នឹងហើយល្អមែនតើបងគ្រប់ត្រួតសាឡាចឹងឥឡូវព្រមមិនជួយខមមិនថាយកចាឲ្យតម្លាក់ជួយខមមិនមកនេះមានដូចគ្មានបុតដូចអ្នកបយុចចុងវិញហើយដាក់សិតអីមួយជីរុកខឹងមិនមែនត្រឹមតែចោះទេគឺថាគេហើយដាក់រុកមុខខឹងទៀតអូយអត់មានគេខមមិនយកអីមួយហ្មងចាំមានថាព្រមមិនអត់ចង់ខាននេះអឺព្រមមិនអឺអត់តន់ស្គាល់តែកូនជ្រុកទឹកនេះសាក់ភ្លុកម្ដងចៃលាវក់ហងទៅហ៎ព្រមមិនធ្លាប់ស្គាល់តែមាសនៅអត់ដែរភ្លុកស្ពាន់ផ្លាទីនដឹងថារសជាតិមិនខ្មិចអត់តន់ដឹងនោះហើយសាឡាអីគេស្ពាន់ក៏ផ្លាទីនចូលលងហិននេះចាឥឡូវព្រមមិនស្ដាប់បាញ់អូយចាយើយចាផោះណាស្រីអត់ឲ្យឯងចាស្រីអត់ជើស្រីសាឡាយកវិញឯងបាទស្រីអត់ទេបងដូចអត់ទេខ្ញុំប្រុសបានយកឥឡូវប្រុសមានមួយឯងបងណាំសួរចាមានអូយថាយកទៀតអូច្រើនណាស់បងឥឡូវលក្ខខណ្ឌចេះទៅបើសិនបង PKH ចាយកអូយអ្នកយកច្រើនតែបងក៏មើងងាយនេះអូយទៀតនេះភូសារាមលសាយនេះយកទៀតអូយកអូយកអូយមកទៅលោកហើយចាហ្នឹងឯងអូយអូសើយើតើប្រិមត្តដែលនៅវិទ្យុក៏អាចតកតងមកបានដែរណាប្រាប់ថាយកមកមានលេខទូរស័ព្ទឲ្យស្រាប់ហ្មងហើយប្រាប់ឈ្មោះមកខ្ញុំនឹងកាប់ទុកឲ្យខ្ញុំនឹងកាប់ទុកខ្ញុំនឹងកាប់ទុកព្រមចាស់រៃហ្មងណាតើបាយអបអសាតនៅចាំបានមេឃងឹតតាំងពីព្រឹកតើបាយអបអសាតនៅសង្ក្រានចាស់ប្រិមត្តថានៅសាលដែរនៅចាអ្នកយកច្រើនណាអូប្រិមត្តយើងនេះសុំពីខោបងសុនលេងត្រីគាត់សុំសួនតិចសាឡានៅរមណីយដ្ឋានកែបស្ទះអត់ចាហ្នឹងប្រិមត្តឆាអូសត្វតអ្នកដាក់ថាយកសុំបញ្ជាក់ណាអ្នកដាក់យកហ្នឹងស្រីសាឡាយកទេសាឡាយកតែប្រុសទេអញ្ចឹងប្រុសដាក់មកខ្ញុំនឹងកត់ឈ្មោះគាត់ទុកទាំងអស់ចាតុងស្មាតទូចនេះគាត់ថាយកចាអូហូចាអរគុណច្រើនបងដែលបានបង្ហាញថាបងគឺជាខ្ទេដូចគ្នាណាបងណាអរគុណបងអរគុណដែលបង្ហាញហេអ្នកខ្លះគេសង្ស័យតែគេចង់សាកអញ្ចឹងណាអញ្ចឹងហ៎អានេះក៏ចាត់ទុកគេចាត់ទុកថាបងបានចូលជាចំណែកនៃខ្ទេទៅហើយណាអរគុណបងដែលហ៊ានក្នុងការបង្ហាញខ្លួនឯងជាពិសេសខ្ញុំនៅ capture ផ្ញើតឲ្យម៉ាក់បងម្នាក់មួយម្នាក់មួយម្នាក់មួយណាបងណាបាទហ្នឹងហើយចាអញ្ចឹងសរុបមកតោះសាឡាបង្ហាញខេតដែលមានមនុស្សតលេងច្រើនក៏ជាងគេនៅក្នុងឱកាសចូលឆ្នាំថ្មីប្រពៃណីខ្មែរឆ្នាំ2019នេះចូលឆ្នាំកុលបាទគឺចាប្រិមត្តថាម៉េចអូនប្រិមត្តថាម៉េចមកអូចូលរំសេចឹងគាត់ថាគឺអីគេអូសមុនមែនប្រិមត្តឆាតាមផេកមែនគាត់ថានៅស្វាយរៀងមានលីហាច្រើនចាំថាស្វាយរៀងហីហើយគាត់មានហេតុផលមួយទៀតសាឡាប្រាប់ថាហេតុផលអីគេស្វាយរៀងមានតលេវៃកូនឹងតលេវៃកូហើយប្រិមត្តប្រាប់ថាមូលហេតុដែលមនុស្សតលេងច្រើនពីព្រោះស្វាយរៀងមានលីហាច្រើនចាចុះមនុស្សថ្ងៃថ្ងៃគេតលេងគេអត់គេតលេងសក្រានគេចង់ទៅស៊ីលីហ្មងហើយបងតលេងអីទៀតដឹងទៅចាពួកវៀតណាមខែហ្នឹងផ្លែឈើថោកផងវៀតណាមរហូត
ចង់និយាយថាអ្នកមកលេងនៅសង្គ្រាមហ្នឹងសុទ្ធតែយួនមែនដែរសើវៀតណាមអីតើលឺថាលើខេតស្វាយរៀងគេថាចូលវៀតណាមដែរមែនអានេះបានទីអ្នកចំបៃខ្មៅអូយប្រមាណជាកាត់ឡើងមិញត្រូវឡើយសល់ឡានបីមួយបាទហ្នឹងហើយឥឡូវខេតដែលមានអូប្រមាណយើងទាយទៀតហើយទាយចៃព្រៃវែងកំពតសៀមរាបបាត់ដំបងសៀមរាបចាអូមានអ្នកយកសូឡាទៀតហើយចាមានអ្នកយកច្រើនណាស់អញ្ចឹងខ្ញុំរងចាំទទួលណាប្រមាណគឺតាមធម្មតាចាបាទតែមួយឯណាបងមិនមែនច្រើនទេណាហើយមិនគួរអ្នកយកច្រើនមែនចាំតែមួយដូចតែគ្នាតែបងផ្លេចមែនទៅខ្លាចមកលេងផោទាំង10នាក់អីទៅខ្ញុំចាំអារូបភាពនឹងមិនទាន់ផ្លេចទេណាបងអូយវេទនីណាវេទនីចឹងចុះនៅរੂទៀតណាចង់និយាយថាវេទនីចឹងចុះនៅរੂទៀតមិននិយាយថាឲ្យស៊ីនគេហ่าឥឡូវមិននិយាយថាចាំរូបភាពអត់ទាន់ផ្លេចនេះស្អីគេចង់បានយើងហើយយើងក៏លក្ខណៈថាយើងពិបាកមើលទឹកចិត្តដែលគេឈឺចាប់ដោយសារយើងអីចឹងណាអូអញ្ចឹងហ៎ចាឥឡូវព្រមសុំមើលមកឲ្យបានច្បាស់អ្នកដែលដាក់ថាយកយកមកអញ្ចឹងសុំមេត្តាមើលមុខម្ដងហើយម្ដងទៀតចាមើលឲ្យច្បាស់ម្ដងហើយម្ដងទៀតព្រមសុំ zoom មើលមើលឲ្យច្បាស់ថាយកអត់អីណាសុំមើលសុំមើលឲ្យជើងថ្មីញ៉ើជើងថ្មីសតាអីថ្មីអាឡឹងមិនដែរប្រិបិតយើមែនតើឬក៏យើលេងលេងឥឡូវនេះកុំស្ដាយក្រោយណាចាសាឡាកន្លែងហែទឹកមានមនុស្សច្រើនអត់មកកន្លែងហែទឹកណាបងសាឡាដែរតែហែទឹកណាបាទអ្នកកំពុងចាំបាត់តំបងសៀមរាបក្រុងប្រសែនឹងបងសីថាសែមចាសរុបជារួមមកប្រិមនេះស្ដាប់ប្រិមបានទាយជាច្រើនមែនតើចាឲ្យប្រិមទាយភាកច្រើនហ្នឹងគឺខាត់ស្វាយរៀងចាអ្នកប្រិមយើងថាស្វាយរៀងតំបងឃុំច្រើនជាងគេបាទអឺតំបងឃុំយកបងចាតំបងឃុំមានកម្មវិធីអូយប្រិមជួយចូលរួមចំណាយគ្នាខុសច្រើនណាណាប្រិមទាយថាចែកសង្គ្រាមតាខ្មៅកដាលចាអូសង្គ្រាមតាខ្មៅមនុស្សមួយចាចង់និយាយជួយចំដាស់កិច្ចកិច្ចអេមនុស្សច្រើនតាគេខ្ញុំទៅនៅរៀងថ្ងៃនេះដៅហ៎យកបែបមនុស្សច្រើនហ្នឹងហើយមកសុំចូលរួមនឹងតិចបងព្រោះថាឆ្នាំហ្នឹងខាងរីដល់ថាបាគាត់រៀបចំតាមខេត្តឲ្យមានសង្គ្រាមមកនិយាយភ្លាមគេជប់មើលអស់លីបាទនិយាយលេងទៅមើលនឹងអត់ឃើញរូបផងក៏លើកទៅតែមកតែពេលគេបាត់ចោលហ្មងណាចាប់ថ្ងៃចុងក្រោយថ្ងៃទី1ហ្នឹងថ្ងៃទី1ថ្ងៃទី2គឺលេងដូចគ្នាមានទីនឹងវត្តភ្នំអូខេតោះតែសង្កេតឃើញអត់សូវមានមនុស្សច្រើនទេតែថ្ងៃចុងក្រោយគឺអាញាធរខ្ញុំផ្អើលហ្មងព្រោះខ្ញុំផ្អើលបាញ់ទឹកឡានទឹកឡានទឹកបញ្ចេញមកគឺអត់មានប្រាក់គេបាញ់ទឹកថ្ងៃចុងក្រោយថ្ងៃចុងក្រោយនឹងការថ្ងៃសង់ព្រះបាទគឺអត់មានប្រាក់មុនលេង3ថ្ងៃដូចនៅសៀមរាបនៅស្វាយរៀងកពតអីគឺថ្ងៃចុងក្រោយហ្នឹងតាក់ខ្មៅទីនឹងវត្តភ្នំគឺសប្រាយហ្នឹងប៉ុណ្ណឹងហើយបើប្រាក់មុនដល់5មុនទៀតចប់ចាខាត់ផ្សេងផ្សេងបាច់មកស៊ូទេណោះចានឹងចង់និយាយចឹងហ៎ចាចាសរុបជារួមប្រិមត្តដែលបានដាក់ថាយកអំបាញ់មិញនេះខ្ញុំនឹងរើសយកឈ្មោះរបស់លោកអ្នកមកធ្វើការចាប់រង្វាន់ប្រសិនបើសឡាហ្នឹងគាត់ទាយខុសហ្នឹងចាបាទរង្វាន់ហ្នឹងគឺព្រមម្ចាស់ថ្ងៃរបស់សឡាលក់រសជាតិណាថាផ្អែមប្រៃល្វីងជូរចត់ឬក៏ស្អិតដូចឬក៏ឆ្ងាញ់ដូចល្មើអូយអាចជាប់ចិត្តជាងល្មើទៀតណាឬក៏ល្អិលដូចរ៉ាប់អុយឬក៏ខ្លាំងដូចច្រវាក់ពីញងក្បាលគោ ABC ចាប្រិមិត្តនឹងបានឬក៏មានកម្លាំងឬក៏មានកម្លាំងខ្លាំងទាញដូចជាកុងហ្វូឡុងវាឆក់ត្រឹតត្រឹតហ្មងណាឬក៏អាចដល់ថ្នាក់កប់នេះឬក៏អាចកប់យ៉ាហ្នឹងនេះមិនបាច់ទេមិនដល់ថ្នាក់ហ្នឹងបងវាផ្អែមបាទនេះវាលើសឋានសួគ៌ទៀតហ្នឹងវាហួសចាអូមានប្រិមិត្តយើងសួរថាជីភ្លូតម្លៃប្រហែលថាបង $25 ដុល្លារបងតាក់តងកំបងទាំង092 23 24និង25ចាបងជីភ្លូខ្ញុំបងរើសយកមួយណាទៅចាសរុបមកគឺខេតដែលមានមនុស្សតលេងច្រើនជាងគេបំផុតលំដាប់ឋានទី1ហ្នឹងគឺបានទៅខេតបាត់ដំបងអូយបាត់ដំបងមែនចាអូយខេតដែលមានអ្នកតលេងលំដាប់ឋានទី2គឺខេតស្វាយរៀងអូអឺស្វាយរៀងលេខ2អញ្ចឹងអត់សំសោះមិនបាត់ដំបងឆ្នាំហ្នឹងគេធ្វើខ្លាំងហ្មងគេធ្វើធំហ្មងឈ្នះសៀមរាបទៀត Yes អឺហើយខេតទី3គឺខេតសៀមរាបអញ្ចឹងមានន័យថាខេតយ៉ាងណាក៏អីគេស្វាយរៀងនៅលំដាប់ឋានទី2ដែរប៉ុន្តែយើងពិតជាអត់នឹក
់ស្មានមែនតើតាខេតសៀមរាបដែលយើងតែងតែនិយាយថាមនុស្សទៅលេងច្រើនកុះកោហ្នឹងចាប់លំដាប់ថ្នាក់ទី3ហ្នឹងចាំមានន័យថាតើបាត់ដបងមនុស្សច្រើនយ៉ាងណាទៅអូយសាហាវអូយសាហាវខ្លាំងមែនតើប្រិមិត្តវាស្ទើរតែអ្នកស្មានអត់ដល់មែនតើហ្មងណាតិចបាត់ដបងមិនសូវមានខ្មែរសើថៃមកមិនដឹងចាទៀតអាមិញស្វាយរៀងមនុស្សច្រើននៅសាយួនឥឡូវបាត់ដបងមនុស្សច្រើននៅសាថៃមកអូមកជីចាំងសក់ខ្មែរមនុស្សខ្មែរមានហ្មងត្រូវហេតុតែមានភៀវទេសតលេងកំសាន្តច្រើនជាងគេបំផុតដែលអជាខេតកពោអខេតបាត់ដបងចាគឺខេតទី14ដល់ថ្ងៃទី16ខែមេសាឆ្នាំ2019ហ្នឹងគឺទទួលបានភៀវនៅក្នុងខេតបាត់ដបងតាមខេតទេណា44អីគេនេះ460000នាក់ចា460000នាក់ខេតបាត់ដបងច្រើនចាស្រុកគឺ460000នាក់ជាងតែយើងគិតតែចំនួនតួលេខគត់គត់ទៅគឺ460000នាក់ជាងបាទហើយនឹងខេតនឹងចំនួនមានជាង460000នាក់នៅខាងខេតបាត់ដបងក្នុងនោះគឺមានភ្ញៀវជាតិ460000នាក់ហើយនឹងភ្ញៀវអន្តរជាតិចំនួនតិចមួយងាប់មែនតើណៃឬគួរឲ្យជឿទេភ្ញៀវអន្តរជាតិ32នាក់មិនដែលចាអបភពព្រៃស្ញូណាចាថ្ងៃហើយចំណែកឯភ្ញៀវដែលតលេងនៅក្នុងស្ថិតនៅខេត3ទៀតដែលចំនួនអូមិនដឹងឯងប្រហែលមើលញញៃចាគ្រាន់តែដឹងថាចំនួនភ្ញៀវដែលតលេងនៅក្នុងខេត្តទាំងអស់ហ្នឹងគឺមានប៉ុណ្ណឹងយើងទៅមិញប្រិមត្តយើងទាយថាខេត្តណាខេត្តណាទៀតប្រិមត្តយើងទាយមិញថានៅមានតាកែវមានកពតកពតគឺមាន130000នាក់ណាប្រិមត្តខេត្ត140000នាក់ខេត្តកោះកុងគឺ30000នាក់ជាងខេត្តកោះចេះ120000នាក់អូខេត្តកោះចេះច្រើនជាងកោះកុងទៀតណាច្រើនចាមណ្ឌលគិរី250000នាក់25000នាក់ច្រឡំ50000ឯងទៅណាចាខេត្តស្ទឹងត្រែងខេត្តបន្ទាយមានជ័យឯងចឹងទៅហើយមិញហ្នឹងប្រិមត្តយើងទាយថាខេត្តកំពង់ស្ពឺក៏មានអ្នកទៅលេងច្រើនដែរគឺមាន110000នាក់ណាប្រិមត្តចាច្រើនច្រើនមែនតើហើយប៉ុណ្ណឹងគឺមានន័យថាខេត្តនីមួយៗគឺតាក់ទាញទេសចរនិងតាក់ទាញមានន័យថាប្រជាប្រដ្ឋនៅក្នុងខេត្តរបស់ខ្លួនឯងទៅលេងបានច្រើនខ្លាំងមែនតើល្អមែនតើគឺទីមួយយើងបានចាយលុយក្នុងខេត្តរបស់ខ្លួនឯងទីទីខេត្តនីមួយៗនឹងចាប់ផ្ដើមអាប់ដេតខេត្តរបស់ខ្លួនឯងបានកាន់តែស្អាតជាងមុនខេត្តទៀតធ្វើអីកាន់តែពិសេសទៀតធ្វើផ្លូវពីស្រុកចូលមកទីរួមខេត្តឲ្យបានស្អាតដើម្បីតាមស្រុកគេចូលមកលេងបានធ្វើទេសចរនៅក្នុងតំបន់ធ្វើអនាម័យធ្វើអីដើម្បីឆ្នាំក្រោយឆ្នាំក្រោយគឺប្រមូលលុយបានច្រើនជាងនេះទៀតអញ្ចឹងគឺជាផលល្អមួយមែនតើដែលយើងចាប់ដើមមានសង្គ្រាមនៅគ្រប់ខេត្តក្រុងទាំងអស់នៅក្នុងប្រទេសកម្ពុជាក៏ជាវិធីសាស្ត្រនៅក្នុងការកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍ដែរពីព្រោះយើងអត់ជិះទៅឆ្ងាយដើម្បីទៅលេងខេត្តគេយើងទៅលេងនៅតែក្នុងខេត្តខ្លួនឯងទេចាអញ្ចឹងល្អមែនតើអញ្ចឹងគឺសាលានឹងអស់នៅក្នុងពេលនេះហើយចាមិញគិតទេបាត់ដបងមិញច្រើនគ្នាអីតែលេងយើងសុំសាដើមមកវិញមកអ្នកដែលថាយើមិញហ៎ទៅលើកថាត្រូវនេះអ្នកមើលនឹងបាត់អស់លេងមកថាយើមិញបាត់អស់លេងមកសុំអ្នកថាសុំអ្នកថាយើមិញជួយនេះម្ដងទៀតមកបងជួយបញ្ជាក់ឲ្យច្បាស់ម្ដងទៀតបងណាតើបងយកទៅទេចាបងយកទៅទេបញ្ជាក់ម្ដងទៀតបងនិយាយទៅគឺលក្ខខណ្ឌងាយស្រួលទេខ្ញុំអាចទៅផ្ទាល់ក៏បានដែរមិនបាច់ឲ្យគាត់ឡើងមកនៅបបាក់អីចឹងណាខ្ញុំអាចទៅផ្ទាល់ណានឹងប្រាប់លេខទូរស័ព្ទផ្ទះមកហើយខ្ញុំនឹងនាំគ្នាខ្ញុំទៅបន្ថែមទៀតដើម្បីឲ្យខាងបងអាចថាស្ងប់ចិត្តត្មងណាតោះកូនប្រិមត្តយើងអនុញ្ញាតទៅសម្រាប់ផ្លែសិននៅក្នុងកម្មវិធីរបស់យើងហើយយើងសូមជម្រាបថាយើងបានលើកយកព័ត៌មានដែលពាក់ព័ន្ធទៅនឹងរឿងចំនួនមនុស្សដែលតលេងចាប់ញាតិទៅដែលតលេងនៅក្នុងតំបន់របស់លោកអ្នកនីមួយៗជាពិសេសគឺនៅតាមខេត្តខេត្តលេខ1ខេត្តលេខ2និងខេត្តលេខ3របស់ប្រទេសកម្ពុជារបស់យើងដែលមានមនុស្សតលេងច្រើនបំផុតតែកម្មវិធីរបស់យើងបានតបឋមពីដីលោមហាព្រំ5ប្រិមសិនរ៉ាហ្វអយអសតជីលោបាបដែលខាត់ទិសដីកុងហ្វឡុងនិងច្បាក់មីញ៉ុងកបាកូ ABC បាទអរគុណតាលេខសូមសម្រាប់ផ្លែសិននៅក្នុងកម្មវិធីណាប្រិមត្តរបស់យើងផ្ញើសាប៊ូដូនតានេះណាគឺ10ដុំ150000ទេចឹងអ្នកដែលគាត់ត្រូវការទិញអាចតាក់ទងមកបានជាមានសេវាកម្មដឹកជញ្ជូនឲ្យក្រោយពីចូលឆ្នាំហើយអ្នកដែលគាត់ជួយទៅចង់ឲ្យបានស្បែកសតែវាសបែបធម្មជាតិណាប្រិមត្តមិនសដូចលាបឡេដូច3ថ្ងៃសអីមែនទេណាតែគឺស្បែករបស់យើងគឺនឹងភ្លឺសរលោងក្មេងចង់និយាយថាភ្លឺសរលោងចេញពីខាងក្នុងតែម្ដងណាអ្នកដែលគាត់មានបញ្ហាខ្លួនឃ្លៀកក្រិតអីនឹង10ដុំ50000មានសេវាកម្មដឹកឲ្យនេះគឺប្រេងដងឆៃ ABC ក៏មានដូចគ្នាដែរមកដល់6រៀលហើយនឹងប្រេងដងញ៉ាំអញ្ចឹងអ្នកដែលគាត់ត្រូវការទិញអាចតាក់ទងមកបានណាលេខបង្ឆាប់គឺ092 23 24 25 092 23 24 25និងលេខរបស់សាលាគឺ010